ដូច្នេះយើងឃើញពួកយេហូវ៉ា Witnesses ហ្នឹងគេអត់ជឿលើត្រីឯកទេដូចមកមុនដែរព្រះរបស់ពួកយេហូវ៉ា Witnesses ហ្នឹងមានព្រះតែមួយអង្គតែហៅថាព្រះយេហូវ៉ាពួកហ្នឹងមើលទៅរបៀបហ្នឹងគឺគេទទួលតែកពីសញ្ញាចាស់ដូចកពីសញ្ញាចាស់ព្រះយេហូវ៉ាហ្នឹងมันមានព្រះត្រៃឯកទេគុលធិប្រវត្តិបិតាព្រះយមត្រាព្រះមានបរិសុទ្ធហ្នឹងគេអាចទទួលជឿទេព្រះយេហូវ៉ាបានបង្កើតព្រះយេស៊ូវមុនរបស់អ្វីទាំងអស់អូខេគេជឿថាអញ្ចឹងយើងគ្រីស្ទានព្រះយេស៊ូវមិនព្រះយេហូវ៉ាមិនបានបង្កើតទេព្រះយេស៊ូវគឺព្រះអង្គមានអស់កាលជាមួយតាំងពីជំនាន់ព្រះវរបិតាមានតាំងពីជំនាន់ព្រះមានបរិសុទ្ធមកដូច្នេះព្រះវរបិតាមិនមែនបង្កើតព្រះយេស៊ូវទេព្រះយេស៊ូវមិនមែនត្រូវព្រះវរបិតាជាអ្នកបង្កើតទេមានអស់កាលព្រះតែមួយអង្គតែ3សន្តានខុសគ្នាព្រះមានតែមួយទេតែមួយអង្គឯងព្រះមែនព្រះវរបិតាផ្សេងព្រះវិញ្ញាណបរិសុទ្ធផ្សេងបសន្តាននិងគុលធិអំពីព្រះត្រៃឯកនឹងដល់លំបាកដែលយើងមិនអាចយល់បានអស់ដូច្នេះពួកយេហូវ៉ាវិណេសហ្នឹងគេប្រើកម្ពីរបស់គេគេបកប្រែរបស់ខ្លួនគេគេមានកលែងបោះពុំបោះ publishing របស់គេគេមានទស្សនាវដ្ដី Watch Tower Awaken magazine របស់គេគាត់គេដាក់ចែកច្រើនដែរតានៅសល់ខ្លះដែរយើងមើលរោមមើលដូច្នេះព្រះរបស់ពួកយេហូវ៉ាវិណេសហ្នឹងគឺរបៀបជាព្រះយេហូវ៉ាក្នុងកាពីសញ្ញាចាស់ព្រះយេស៊ូវមិនមែនជាព្រះទេណាដូច្នេះពួកយេហូវ៉ាវិណេសហ្នឹងអត់ជាព្រះយេស៊ូវថាជាព្រះទេព្រះយេស៊ូវមិនមែនជាព្រះទេច្បាស់ហើយតាន់ស្ដាប់បាននៅមុនពេលព្រះយេស៊ូវរស់នៅលើផែនដីនោះទ្រង់ជាមហាទេវតាមីកែលដូច្នេះពួកយេហូវ៉ាវិណេសថាព្រះយេស៊ូវនឹងជាទេវតាមីកែលអានឹងដែលវាបញ្ហាខ្លះដែរតានឹងសពន្ធិអមតិដូចជារឿងជឿអញ្ចឹងចឹងដែរអានឹងដែលលំបាកគ្រីស្តូហ្វានីអានឹងជាការលំបាកដែរពីព្រោះបើយើងសិក្សាមើលទៅព្រះយេស៊ូវជាព្រះយេស៊ូវហើយប៉ុន្តែមីកែលទេវតានឹងឃើញជានិមិត្តរូបឃើញធ្វើជាតំណាងព្រះយេស៊ូវដែរគេថាគ្រីស្តូហ្វានីនឹងព្រះយេស៊ូវព្រះអង្គសម្ដែងអង្គព្រះអង្គជាការជាទេវតាដែរជាមហាទេវតាមីកែលនឹងដែរតតាំងអានោះវាពិបាកតិចអានោះមិនទាន់ស៊ីជម្រៅទេអញ្ចឹងបញ្ហាទៅនឹងពីព្រោះយើងមើលទេវតាមីកែលហ្នឹងគឺបាត់ឈ្មោះរហូតឃើញតែកាប្រយ៉ែលទេនៅក្នុងកាពីសញ្ញាថ្មីក្នុងកាពីសញ្ញាចាស់មានឈ្មោះតែមីកែលស្រាប់តែបាត់ឈ្មោះមីកែលចាញ់កាប្រយ៉ែលនៅក្នុងកាពីសញ្ញាចាស់សញ្ញាថ្មីដល់កាពីសញ្ញាថ្មីអត់ដែរនិយាយអំពីទេវតាមីកែលទេអានោះជាការលំបាកមួយទៀតសិក្សាស៊ីជម្រៅមានទស្សនៈយល់ឃើញខុសគ្នាទៅនឹងខុសត្រូវអានឹងបញ្ហាទៅនឹងហើយពួកយេហូវ៉ាវិណេសជឿថាព្រះយេស៊ូវព្រះអង្គជាទេវតាមហាទេវតាមីកែលព្រះយេហូវ៉ាបានបង្កើតពិភពលោកតាមរយៈទ្រង់នៅលើលោកីយ៍ទ្រង់បានរស់នៅក្នុងជីវិតជាមនុស្សបរិសុទ្ធ
ពួកយេហូវ៉ាវិនិច្ឆ័យជឿព្រះយេស៊ូវថាគ្រាន់តែជាទេវតាមហាទេវតាហើយជាមនុស្សដែលរស់នៅបរិសុទ្ធក្រោយពីសគត់ទៅលើបង្គោលមិនមែនឈើឆ្កាងទេអាហ្នឹងតែវាបញ្ហាតែនឹងមួយដែរតែខាងលើនេះរូបនេះវាមាននៅក្នុងគម្ពីរមានបកប្រែអត់គម្ពីរពេត្រុសទី1ដល់ទី2នោះតិចទៅមានប្រើពាក្យបង្គោលអាហ្នឹងជាបញ្ហាមួយដែរតើឈើឆ្កាងនៅរបៀបម៉េចពេលដែលពីជំនាន់ក្រិចមកណាមានតែពីជំនាន់ក្រិចមកហើយបានរោមយកមកប្រើតទៅទៀតទៅដើម្បីសម្លាប់ឆ្កាងមនុស្សតែឈើឆ្កាងទៅត្រង់ឈើឆ្កាងដូចឈើឆ្កាងគ្រីស្ទានអញ្ចឹងឯងគឺបង្គោលវាយឈើយ៉ាងម៉េចអីយ៉ាងម៉េចអាហ្នឹងជាការលំបាកដែលយើងមិនអាចសន្មត់ភាពអត់មានរូបឬអត់មានឯកសារថតរូបថតអីបានថាឈើឆ្កាងជំនាន់ព្រះយេស៊ូវសគត់នឹងឈើឆ្កាងដូចយើងឈើឆ្កាងគ្រីស្ទាននឹងសម្ងាត់យើងអត់ដឹងអូខេលើទុកត្រឹមហ្នឹងសិនតែចេះពួកយេហូវ៉ាវិញណាគេអត់បើឈើឆ្កាងទេគេជឿថាព្រះយេស៊ូវសគត់ដូចលើបង្គោលត្រង់បានមានបច្ចុប្បន្នរស់ឡើងវិញជាវិញ្ញាណព្រះយេស៊ូវរស់ឡើងវិញតែជាវិញ្ញាណទេអត់មែនរូបកាយរូបកាយត្រង់ត្រូវបំផ្លាញចោលអូខេឥឡូវមើលទៅប្រៀបទៅកាពីទៅព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញ40ថ្ងៃមុនព្រះអង្គយាងទៅនឹងថាសួរនឹងព្រះអង្គបរិភោគត្រីអាំងព្រះអង្គដើរជាមួយអូខេពួកអ្នកកាលីឡេអីអូខេឥឡូវយើងប្រៀបធៀបទៅហើយយេហូវ៉ាវិញនេះក៏តែមកកើតក្រោយនេះតា1852 1916គាត់ស្លាប់នឹងប្រូសែលនឹងហើយគាត់មិនគាត់ដឹងច្បាស់ម្ល៉េះហើយគាត់បាត់ប្រព័ន្ធមានមកប្រភពពីតាមកបើកពីនិយាយថាព្រះអង្គមានបច្ចុប្បន្នរស់ឡើងវិញទាំងរូបកាយយាងទៅឋានសួគ៌ទាំងរូបកាយហើយព្រះអង្គនឹងយាងមកវិញតាសន្តានដដែលកពីកិច្ចការបាន5ហើយប្រសែនគាត់បានដំណឹងបានចំណេះពីណាមកថាព្រះយេស៊ូវរស់ឡើងវិញតែវិញ្ញាណទេគាត់ឃើញគាត់រស់នៅជំនាន់ព្រះយេស៊ូវហើយកូពីជឿកូពីឬក៏ជឿរស់សើជឿពួកយេហូវ៉ាវិនិច្ឆ័យនេះព្រះយេស៊ូវមិនយាងមកម្ដងទៀតទេណាព្រះយេស៊ូវមិនយាងមកវិញម្ដងទៀតទេទ្រង់បានយាងមកជាវិញ្ញាណរួចហើយនៅឆ្នាំ1914ហើយអាណាចក្រនៅពេលឆាប់ៗនេះទ្រង់និងពួកទេវតារបស់ទ្រង់ទាំងអស់នឹងបំផ្លាញពួកអ្នកដែលមិនមែនជាពួកស្មោះបន្ទាល់យេហូវ៉ាចោលទាំងអស់ហើយក៏ទៅបានដឹងពីណាមកត្រាស់ដឹងពីតណាមកដែលថាព្រះយេស៊ូវបានយាងមកហើយនៅឆ្នាំ1914ដោយវិញ្ញាណហើយគាត់បានពីណាមកអ្នកណាប្រាប់គាត់ទេវតាណាប្រាប់គាត់ប្រភពអញ្ញាគាត់ដល់គាត់មើលឃើញអីយ៉ាងម៉េចបើព្រះអង្គយាងមកជាវិញ្ញាណទេហើយបើជាវិញ្ញាណទេហើយមិនបានគាត់មើលឃើញសាសាយ៉ាប់ពួកយេហូវ៉ា Witness ជឿថាព្រះយេស៊ូវយាងមកហើយដោយវិញ្ញាណក្នុងឆ្នាំ1914អានោះវាដូច William Miller ទៀតដែរដូច Seventh-day Adventist Ellen G. White ទៀតដែរ October 22nd 1844ហើយគាត់ដឹងច្បាស់មែនគបិអប្រាប់ថ្ងៃខែផងឆ្នាំផងហើយគាត់ច្បាស់ល្អមែនដូច្នេះទាំងអស់ដែលមិនមែនជាសមាជិករបស់ពួកយេហូវ៉ាវិនិច្ឆ័យទេពួកស្មោះបន្ទាល់យេហូវ៉ាទេនឹងត្រូវបំផ្លាញទាំងអស់ដែលស្ដាប់បានណាគ្រីស្ទានទាំងអស់អត់បានសង្គ្រោះទេមកមុនគេថាមានតែមកមុនទេបានសង្គ្រោះ
Jehovah Witness មានតែខ្លួនគេទេគេថាពួកគេទេបានសង្គ្រោះ Seventh-day Adventist ក៏ស្តៀងនឹងដែរគេថាមានតែពួក Seventh-day Adventist រក្សាថ្ងៃឈប់សម្រាករក្សាក្រឹតវិន័យរក្សាដែរ Diet Rule Law មហូបអាហារអីទេជឿទៅលើ Energy White the Spirit of Prophecy ជាហោរាទេបានសង្គ្រោះអ្នកណាថ្វាយបង្គំព្រះនៅថ្ងៃអាទិត្យម៉ាក់នៅទៅបេសទទួលសញ្ញារូប66នៅលើថ្ងាសទាំងអស់ដូច្នេះមានតែពួក Seventh-day Adventist ជារមណិនជ្រើជាក្រុមជំនុំសំរាំងបរិស័ទរក្សាថ្ងៃឈប់សម្រាកមានហោរាអេលិនជីវ៉ៃជាអ្នកដឹកនាំនាំបំភ្លឺសភៅរបស់អេលិនជីវ៉ៃជាង40ហ្នឹងសរសេរឡើងដោយព្រះពញ្ញាមន្តឲ្យតែងសវណ្ដេសវណ្ដេហ្នឹងគឺយកឲ្យត្រូវឲ្យចំឲ្យសវណ្ដេឲ្យខ្មែរចូលមុនគេឲ្យសវណ្ដេអបន្ទិសនេះមានច្រើនក្រុមក្នុងហ្នឹងអ្វីទៅដែរវាតាមតែមានពួកកណ្ដាលពួកឆ្វេងនិយមពួកស្ដាំនិយមជ្រុលនិយមខ្ញុំសវណ្ដេអបន្ទិសប៉ុន្តែខ្ញុំមិនមែនពួកថា traditional ពួក historical ពួកបុរាណសវណ្ដេអបន្ទិសទេយើងជឿលើកពីអត់ចេះខុសទេ energy why អាចខុសក៏សរសេរត្រូវល្អដែរខ្លះដែរតែមានខុសមានកំហុសគាត់ច្រើនមានអប្រាជ្ញាសិក្សាសភៅរបស់គាត់ energy why ជា40កន្លលួចរបស់មកបុនរបស់ចូលស្មិតជាថាគេលួចអាគាត់ពេកព្រោះជំនាន់នោះវាអត់មានរក្សាសិទ្ធិអត់មាន copyright 1800ជាងនោះវាអត់មានច្បាប់រក្សាសិទ្ធិយើងយករបស់គេអីមកបតបញ្ចូលអីទៅវាអត់មានរក្សាសិទ្ធិច្បាប់អត់មានដូចជាយើងមកចោតគេថាគេខុសច្បាប់បើអត់មានច្បាប់ចឹង